ខ្ញុំចង់សួរប្តីខ្ញុំពីអ្នកបងប្អូនហេតុអីបានចងកទាំងពីរលោកគ្រូ បាទស្វាមីហើយនឹង នឹងឲ្យបងថ្លៃ បងថ្លៃបាទ ចា20ឆ្នាំជាងហើយ ប៉ុន្តែមុននឹងគាត់ដល់ថ្នាក់ហ្នឹងតើយើងបានដឹងថាគាត់មានរឿងអីខ្លះទេរឿងក្នុងចិត្តគាត់ឬក៏បាក់ចិត្តអីមានដឹងខ្លះទេ អត់មានទេតែតែគាត់ដឹងជាងមួយឆ្នាំមកប្រាំខ្ញុំ អូអឺបើយើងនិយាយមែនទែនទៅគឺកាលយើងមើលពីក្រៅយើងឃើញហាក់ដូចជាមិនមានបញ្ហាប៉ុន្តែមនុស្សខ្លះលាក់ទុកបញ្ហាមិនឲ្យយើងដឹងអញ្ចឹងបើយើងនិយាយពីបញ្ហាបច្ចុប្បន្នណា ចា បាទហើយបើនិយាយពីកម្មដែលតាមមកមិនមានអ្វីក្រៅពីបាណាតិបាតទេពីព្រោះបាណាតិបាតហ្នឹងគឺធ្វើឲ្យយើងអាយុខ្លីហើយពាក្យថាអាយុខ្លីហ្នឹងគឺថាវាឲ្យស្លាប់ដោយប្រការណាក៏បានឲ្យសម្លាប់ខ្លួនក៏បានឲ្យអ្នកដទៃសម្លាប់ក៏បានគឺធ្វើឲ្យយ៉ាងម៉េចឲ្យកម្មហ្នឹងចូលមកផ្ដាច់ជីវិតមុនអាយុខែហ្នឹងហើយហើយម្យ៉ាងទៀតបើកម្មដោយត្រង់គឺមនុស្សធ្លាប់លើកទឹកចិត្តឲ្យគេសម្លាប់ខ្លួន មានរឿងជាឧទាហរណ៍ដូចជារឿងអឺភិក្ខុមួយអង្គដែល កាលពីមុនហ្នឹងសម្លាញ់នឹងគ្នាលោកមានសេចក្តីធុញទ្រាន់នឹងជីវិតលោកលោកបំរុងសម្រាប់ខ្លួនហើយប្រាប់មិត្តភ័ក្តិណាភិក្ខុមួយអង្គទៀតហ្នឹងថាខ្ញុំមិនចង់រស់តទៅទៀតទេហើយបើខ្ញុំស្លាប់ទៅបាតជីវរអីទាំងអស់នេះខ្ញុំនឹងឲ្យសម្លាញ់ឯងភិក្ខុនោះលោកនឿយណាយនឹងជីវិតណាពេលហ្នឹងណាលោកចង់ស្លាប់អញ្ចឹងស្លាប់ហ្នឹងវាមិនមែនទល់តែពិបាកចិត្តទេមានពេលខ្លះលោកធុញធុញនឹងជីវិតដែលដែលហ្នឹងណាហ្នឹងហើយដល់ពេលអញ្ចឹងទៅភិក្ខុដែលជាសម្លាញ់ហ្នឹងណែនាំថាជីវិតនេះគង់តែស្លាប់ទេទុកជីវិតហ្នឹងសម្រាប់ប្រព្រឹត្តព្រហ្មចរិយធម៌វិញទៅល្អដល់អញ្ចឹងភិក្ខុហ្មងទៀតលោកពិចារណាសារឡើងវិញក៏លោកអត់សម្លាប់ខ្លួនទេហើយក៏លោកយកបាតយកជីវរទៅបួសទៅគក់ទៅបោកទៅលៀងអញ្ចឹងទៅហើយនិយាយថាអឺអត់សន្ទោសខ្ញុំនិយាយខុសបន្តិចខ្ញុំនិយាយហ្មងទៀតពេលដែលចង់សម្លាប់ខ្លួនហ្នឹងភិក្ខុដែលជាមិត្តហ្នឹងណែនាំមិនឲ្យសម្លាប់ទេអត់តនិយាយរឿងឲ្យជីវរទេណាប៉ុន្តែដល់ទៅពេលណែនាំទៅលោកអត់ចង់ស្លាប់វិញដល់អត់ចង់ស្លាប់វិញលោកយកជីវរយកបាតហ្នឹងយកទៅលៀងដល់ទៅពេលយកទៅលៀងបណ្ដាលោកនិយាយថាអវសោអរគុណហើយបានណែនាំផ្លូវខ្ញុំកុំអីខ្ញុំសម្លាប់ខ្លួនបានហើយអត់បានទុកជីវិតហ្នឹងដើម្បីប្រព្រឹត្តព្រហ្មចរិយធម៌ទេប៉ុន្តែកាលនោះខ្ញុំគិតថាបើខ្ញុំស្លាប់បាតជីវរទាំងអស់នេះឲ្យសម្លាញ់ឯងនឹងឯងដល់អ្នកណែនាំគេមិនឲ្យស្លាប់ហ្នឹងនឹកស្ដាយហឹមបើឲ្យវាងាប់ទៅល្អអញ្ចឹងស្ដាយស្ដាយថាបើបើឲ្យវិខនឹងស្លាប់ទៅអញបានបាតបានជីវរហ្នឹងណាចាប់ពីហ្នឹងវិញណែនាំទៀតនោះអវសោជីវិតនេះអត់ន័យទេបើថាចង់ស្លាប់ក៏ល្អដែរតាំងណែនាំគេឲ្យសម្លាប់ខ្លួនអញ្ចឹងណាហ្នឹងហើយបិណ្ឌវិខនោះឆ្លាតយកមកគិតថាហឹមម្ដងណែនាំអញកុំឲ្យសម្លាប់ខ្លួនហើយឥឡូវមិនក៏អឺនិយាយលើកទឹកចិត្តឲ្យអញសម្លាប់ខ្លួនវិញអញ្ចឹងគិតពិចារណាថាអូមកពីចង់បានបាតចង់បានជីវរអញតើលោកឃើញទោសនៃកិលេសហ្នឹងណាលោកពិចារណាហើយអកុសលធម៌នេះធ្វើឲ្យមនុស្សល្អម្នាក់ដែលធ្លាប់ជួយមិត្តឯងហ្នឹងធ្វើឲ្យចង់សម្លាប់មិត្តឯងវិញព្រោះតែអកុសលហ្នឹងឆៃចង់បានរបស់បន្តិចមួយហើយឃើញទោសនៃអកុសលហ្នឹងខ្លាំងអញ្ចឹងណាលោកពិចារណាពិចារណាពិចារណាវិបស្សនាកើតឡើងលោកសម្រេចព្រះអរហន្តបាត់ទៅអ្នកភិក្ខុអ្នកណែនាំឲ្យគេសម្លាប់ខ្លួនហ្នឹងណាដល់ពេលមកសម័យពុទ្ធយើងនេះអឺក៏កើតជាកុលបុត្រហើយក៏បានមកបួសជាភិក្ខុហើយក៏នៅតែចង់សម្លាប់ខ្លួនអានឹងដោយអំណាចអីដោយអំណាចលើកទឹកចិត្តឲ្យគេស្លាប់អញ្ចឹងណាណាភិក្ខុហ្នឹងមានឈ្មោះថាសัพពទាសទ្ធេពេលមួយអឺភិក្ខុកំពុងតែសម្អាតអារាមអញ្ចឹងទៅចាប់បានពស់អាសិរពឹសមួយអញ្ចឹងទៅស្រែកបោសវាស់ឲ្យយកប្រដាប់យកមកដាក់ដូចជាដាក់ក្នុងក្អមពស់ហ្នឹងហើយដល់ភិក្ខុហ្នឹងឮថាអឺមានរឿងអីចេះគេប្រាប់ថាបានពស់អាសិរពឹសហើយគេពួកលោកចាប់ដាក់ក្នុងរបស់ហ្នឹងយកទៅចោលដូចដាក់ក្នុងក្អមលោកកំពុងតែចង់ស្លាប់ហ្នឹងហើយកំពុងតែចង់ស្លាប់ចឹងទៅក៏ស្លាប់ខ្លួនដូចខ្មាស់គេហ្នឹងស្លាប់មិនដើម្បីឲ្យមានហេតុគ្រប់គ្រាន់កុំឲ្យខ្មាស់គេលោកអបសុកលោកណាតែចឹងឃើញគេចាប់ពស់បានលោកសុំទុកឲ្យខ្ញុំយកទៅលេងប៉ិនបំណងថាប៉ុណ្ណេះបានឱកាសស្លាប់ហើយគ្មានណាថាគឺនឹងឲ្យពស់នឹងចាប់ឲ្យងាប់ណាដល់ពេលយកទៅដល់ចិត្តព្រៃទៅក៏លោកដៃចូលទៅក្នុងក្អមដែលមានពស់អាសេរពឹសហ្នឹងដោយបំណងឲ្យពស់ហ្នឹងចាប់អញ្ចឹងណាពស់ហ្នឹងវាអត់ចាប់ដល់អត់ចាប់យកចេញមកយកចេញមកដាក់ដៃលើវាងែលវាក៏វាអត់ចាប់ដល់វាអត់ចាប់បើកមាត់ឲ្យរុកដៃចូលក្នុងមាត់វាទៀតវាអត់ខំហើយលោកថាពស់នេះពស់ពស់អត់ពឹសផងហើយចេះថាពស់អញ្ចឹងចេះថាពស់ផលិតនៅពស់អញ្ចឹងណាហើយពស់ពឹសក៏អត់ខំដែរត្រឡប់មកវិញក៏ប្រាប់គេប្រាប់ឯងអញ្ចឹង ប៉ុន្តែលោកអត់បានស្លាប់ទេទោះជាចង់ស្លាប់តែលោកអត់ស្លាប់ទេមូលហេតុអីបានអត់ស្លាប់ទោះជាចង់ស្លាប់ព្រោះកាលមុនគ្រាន់តែលើកទឹកចិត្តឲ្យគេស្លាប់តែគេនោះអត់បានស្លាប់ទើបនៅពេលដែលលោកចង់សម្លាប់ខ្លួនទោះបីលោករកឧបាយក្នុងការស្លាប់មិនក៏អត់ស្លាប់ដែរហ្នឹងហើយអញ្ចឹងប្រសិនបើភិក្ខុដែលលោកណែនាំឲ្យស្លាប់នោះលោកសម្លាប់ខ្លួនណាលោកនឹងត្រូវស្លាប់ដោយពស់ចឹកដែរអញ្ចឹងឃើញរឿងវាមិនខុសពីហេតុទេមិនខុសពីហេតុទេយើងយើងយើងវាអត់ដឹងថាហេតុអីទេប៉ុន្តែបើពិនិត្យទៅមើលហេតុខាងដើមដឹងដោយប្រពុតប្រកាសជាដឹងថាវាសមតាមហេតុរបស់វាហើយអញ្ចឹងណាអត់មានរឿងអីដែលខុសហេតុទេតែបើយើងមិនដឹងថាអូកម្មអីកម្មអីយើងអត់ដឹងទេតែតែកម្មដែលនាំឲ្យស្លាប់ទោះស្លាប់ដោយអីក៏ដោយដែលមុនអាយុនឹងគឺសិតតែជាបាណាតិបាតគឺការសម្លាប់សត្វឬក៏សម្លាប់មនុស្សដែលមានជីវិតទាំងអស់ពីមុនមកអញ្ចឹងណាហ្នឹងអញ្ចឹងទទួលបានទេអញ្ចឹងបាទបាទ ចឹងមែន ចង់ទូលភូមិតិចចំនួន3 អស់ហើយអស់សំណួរ វេថាប្រពុតជាពាក្យប្រពុត មានអីអត់មានអស់សំណួរ ចាំចាំចាំក្រោយ ទី ទៀត 2វេប្រកេប្រសងថាជាពាក្យសងហើយទី3 អ៊ំអ៊ំអ៊ំឈប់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 អ៊ំឈប់កុំអាសិនអ៊ំណាចាំមីងសួរឲ្យចប់សិន លើបាត់ ចាំចាំតិចទៀតខ្ញុំនឹងនឹងជូនពូណាពូណា ភ្លេចបាត់ហើយគាត់សិនហើយគាត់សិន ភ្លេចអស់ហ่ะ ថ្លៃស្លាប់ហើយសួរចេះចុះដីស្លាប់ហើយក៏តែបានកូន3នាក់អរគុណកូនទាំង3ហើយកូនផ្សារទាំងអស់បានកូន3ដូចកូនមាសកូនប្រាក់ចឹងស្រួលនិយាយគ្មានពិបាកបដៅទេអរគុណកូនម៉ែរំភើប តែប៉ុណ្្នឹងឯងកូនហ្នឹងសង្ខារធម៌ដែរណាវាកើតរលត់ណាហើយយ៉ាងទៅនៅបឋិជនទៀតវាប្រែប្រួលណាតែទុកចិត្តពេកដល់វាកូនប្រែប្រួលខកចិត្តខ្លាំង អត់ទៀងហ្នឹង ហ្នឹងហើយឲ្យតែដឹងចឹងរួចខ្លួន ចា អញ្ជើញលោកពូមកខាងមុខពូមីងគិតខូចតិចពូពូអញ្ជើញមកមុខតិចអត់ទេអត់ទេត្រូវតែមកមុខបានបាន តិចទេសួរលោក នេះពូអញ្ជើញមកទៅនេះពូទៅនេះពូទៅនេះទេបាទហ្នឹងហើយ ចែខ្ញុំមកនេះចង់សួរលោកគ្រូ3សំណួរបាទទី1យើងវេអាយ៉ាងណូទៅថាប្រពុតលោកថាជាពាក្យប្រពុតអាវេថាប្រសងជាពាក្យប្រសងហើយបាយមកត្បូទៀតវេទៅតោះតាបតឹងហើយលោកថាធានយោនេះជាពាក្យតាបតឹងនេះខ្ញុំកណាឆ្ល3នឹងលោកគ្រូបាទសូមព្រះអង្គមានប្រសាសន៍ ហ្នឹងហើយទី1 ប្រពុត ថាវេប្រពុតជាពាក្យប្រពុត ជាពាក្យប្រពុត វេប្រសង្ឃ ជាពាក្យសង្ឃ ជាពាក្យសង្ឃហើយទី3 ទី3បាយបត្បូវេតាបតឹងថាជាពាក្យតាបតឹងអត់ហ៊ានយក តាំងជា លោកអត់ហ៊ានយក ឥឡូវខ្ញុំសួរតែប៉ុណ្្នឹងលោកគ្រូ អឺវេប្រពុតវាទល់តែយើងទៅយកបោះប្រពុតបានបានជាពាក្យប្រពុតឧបមាថាគេកសាងអីថ្វាយព្រះអង្គគេហៅថាអឺគេធ្វើផ្កាឬក៏ធ្វើគ្រឿងសក្ការៈអីថ្វាយព្រះអង្គឯងស្រាប់តែយើងទៅយកបោះព្រះអង្គអញ្ចឹងណាអាហ្នឹងវាមិនមែនបោះយើងទេអាហ្នឹងបោះព្រះអង្គមិនអញ្ចឹងហ៎ហ្នឹងហើយ ជាពាក្យ អាហ្នឹងជាពាក្យអីឧបមាថាគេជ្រះថ្លាមែនទែនទៅគេធ្វើពីប្រាក់គេធ្វើពីមាសអីទៅបូជាព្រះសម្មាសម្ពុទ្ធឯស្រាប់តែយើងទៅយកអាហ្នឹងជាពាក្យអីមិនអញ្ចឹងឡងហ្នឹងហើយត្រូវហ្នឹងហើយហើយដល់ពេលថ្វាយព្រះសង្ឃអញ្ចឹងដែរវេថ្វាយព្រះសង្ឃឯងស្រាប់តែយើងយកមកធ្វើរបស់យើង ជាពាក្យសង្ឃ អាហ្នឹងជាពាក្យឯងស្រួលលួចទៀតហ្នឹងហ្នឹងហើយអញ្ចឹងឯងបាទ ចុះតាបតឹង ហើយដល់បាយបិទត្បូអញ្ចឹងយើងត្រូវសិក្សាពីឫសពាក្យបាយយើងដឹងណាហើយបិទត្បូហ្នឹងវាមកពាក្យคล้ายទេមកពីបត្តៈនិងពរៈបត្តពរៈបត្តពរៈបត្តៈនឹងបាតហ្នឹងហើយដល់ពរៈមានន័យថាបំពេញដូចថាគេដាក់បាតប្រសង់អញ្ចឹងហើយទៅគេមានបាយបំរុងតែខៃលោលោកឆាន់អត់គ្រប់គេបំពេញបន្ថែមអាហ្នឹងគេហៅថាបាយបិទត្បូអញ្ចឹងអាហ្នឹងន័យដើមណាហ្នឹងន័យដើមប៉ុន្តែក្រោយមកគេចេះតែคล้ายគេថាបាយសម្រាប់ឧទ្ទិសប្រែតអីអីចឹងទៅអាហ្នឹងคล้ายទេប៉ុន្តែបើពាក្យបាយបិទត្បូហ្នឹងគេមកពាក្យដើមថាបត្តពរៈបត្តៈហ្នឹងប្រែថាបាតហ្នឹងបាយបាតបាយបត្តៈមានន័យថាបាយបាតតែវាមានអពរៈហ្នឹងគឺជាបាយបំពេញបន្ថែមក្រែងលោលោកអត់ឆ្អែតចឹងរឿងថែមហ្នឹងហៅថាបាយបិទត្បូវាមិនអត់មានពាក់ព័ន្ធមួយថាបតឹងណាបាយបំពេញបាតលោកណា ចា ហ្នឹងចឹងចឹងអី កុំឆ្លល់ណាយាយ ហ្នឹងចឹងអី ពេញបាតលោកឯណាមិនពាក្យតាបតឹងទេអរគុណច្រើនលោកពូជាឲ្យហើយ បាទសាធុ ទៀត